អាដាមប្រាក់សខុនទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញធ្វើបឋកថាស្ដីពីស្ថានភាពពិភពលោកបច្ចុប្បន្ននិងការរៀបចំនយោបាយការបរទេសរបស់ព្រះរាជាណាចក្រកម្ពុជានៅសាលាភូមិន្ទរដ្ឋបាលព្រឹកថ្ងៃទី14ខែកញ្ញាឆ្នាំ2017នៅក្នុងការធ្វើបឋកថាអារ៉ាមទេស្រាមត្រៃប្រាក់សខុនបានលើកឡើងនៅកិច្ចការងារជាច្រើនបញ្ជាក់បង្ហាញដល់សិស្សសាលាភូមិន្ទរដ្ឋបាលដើម្បីបំពេញបន្ថែមចំណេះដឹងលើផ្នែកផ្សេងៗបន្ថែមទៀតអារ៉ាមបានបញ្ជាក់ថាពិភពលោកបានបន្តវិវត្តពីឯកពលទៅកាន់ពហុពលដោយដែលបានកំណត់ដោយមហាអំណាចដែលជាគូប្រជែងរវាងមហាអំណាចលេខ1និងមហាអំណាចដែលកំពុងងើបឡើងដូចជាចិននិងរុស្ស៊ីការប្រគួតប្រជែងសម្រាប់ឥទ្ធិពលតំបន់បានបង្កឲ្យមានភាពតានតឹងនៅផ្នែកខ្លះនៃពិភពលោកហើយនាំឲ្យមានការផ្លាស់ប្ដូរទិដ្ឋភាពនយោបាយសេដ្ឋកិច្ចនិងយោធាជាមួយនឹងកិច្ចការងារជាច្រើនអាដាមបានបញ្ជាក់ថាបច្ចុប្បន្នយើងមកពីណាយើងកំពុងស្ថិតនៅទីណាហើយយើងចង់ទៅទីណានេះជាចំណុចដ៏សំខាន់កម្ពុជាធ្លាប់រងរឿងបំផុតនៅសម័យអង្គរហើយជាបន្តបន្ទាប់មកត្រូវហែកហួរដោយសង្គ្រាមក្រោយថ្ងៃរំដោះ7មករា1979នយោបាយការទូតរបស់កម្ពុជាសម្ដៅស្វែងរកការគាំទ្រជំនួយបន្តជំនួយអភិវឌ្ឍដើម្បីស្ដារនិងកសាងប្រទេសជាតិឡើងវិញនិងរារាំងការវិលត្រឡប់មកវិញនៃរបបប្រល័យពូជសាសន៍អាដាមបញ្ជាក់ថានយោបាយការបរទេសធ្វើឡើងដើម្បីបម្រើផលប្រយោជន៍ជាតិផ្អែកលើស្ថានភាពនៃពិភពលោកផ្អែកលើតម្រូវការសមត្ថភាពនិងលទ្ធភាពរបស់កម្ពុជាផ្ទាល់នយោបាយការបរទេសត្រូវបានរៀបចំឡើងដើម្បីបម្រើផលប្រយោជន៍របស់ជាតិនិងប្រជាពលរដ្ឋកម្ពុជាគឺដើម្បីលើកស្ទួយនិងការពារអធិបតេយ្យបូរណភាពទឹកដីការពារសន្តិសុខជាតិស្ថិរភាពនយោបាយនិងការអភិវឌ្ឍសេដ្ឋកិច្ចយើងបានវិវត្តខ្លួនប្រែពីនយោបាយការទូតប្រពៃណីមកជានយោបាយការទូតដែលផ្ដល់សារៈសំខាន់ដល់សកម្មភាពសេដ្ឋកិច្ចវប្បធម៌និងទេសចរដូច្នេះសន្តិភាពគឺជាតម្រូវការចាំបាច់ណាស់របស់ប្រទេសកម្ពុជាហើយរាជរដ្ឋាភិបាលតែងតែយកចិត្តទុកដាក់គិតគូរជានិច្ចចំពោះកត្តាសន្តិភាពដើម្បីផលប្រយោជន៍ប្រទេសជាតិ